អនុប្រធានមន្ត្រីពាណិជ្ជកម្មនៃខេត្តយូណានសន្យាចូលរួមផ្សព្វផ្សាយនិងទាក់ទាញវិនិយោគិនចិនមកកម្ពុជាលោកលីវជាអនុប្រធានមន្ត្រីពាណិជ្ជកម្មនៃខេត្តយូណានប្រទេសចិនបានដឹកនាំគណៈប្រតិភូក្រុមហ៊ុនមកពីខេត្តរបស់ខ្លួនមានសកម្មភាពវិនិយោគក្នុងវិស័យធម្មពលបច្ចេកវិទ្យាឌីជីថលពាណិជ្ជកម្មអេឡិចត្រូនិកកសិកម្មនិងកសិឧស្សាហកម្មផលិតកម្មម្ហូបអាហារនិងការផ្តល់សេវាប្រឹក្សាពាក់ព័ន្ធនិងការវិនិយោគបានសន្យាចូលរួមផ្សព្វផ្សាយនិងទាក់ទាញវិនិយោគចិនមកកម្ពុជាការសន្យាខាងលើនេះធ្វើឡើងនៅថ្ងៃទី25ខែកញ្ញាឆ្នាំ2024ក្នុងគ្រាដែលលោកលីវជាចូលជួបពិភាក្សាការងារជាមួយលោកអគ្គលេខាធិការគណៈកម្មាធិការវិនិយោគកម្ពុជានិងសហការីនៅទីស្តីការក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាន ៃឱកាសនោះលោកអគ្គលេខាធិការបានសម្ដែងនៅការស្វាគមន៍យ៉ាងកក់ក្ដៅជូនចំពោះគណៈប្រតិភូមកពីខេត្តយូណានប្រទេសចិនដែលបានចំណាយពេលវេលាដ៏មានតម្លៃមកធ្វើទស្សនកិច្ចសិក្សាដោយផ្ទាល់នៅកម្ពុជាដើម្បីស្វែងយល់ឲ្យកាន់តែច្បាស់អំពីបរិយាកាសនិងសក្តានុពលវិនិយោគនៅកម្ពុជាដែលពោពេញដោយភាពអំណោយផលលោកអគ្គលេខាធិការបានវិនិច្ឆ័យខ្ពស់ចំពោះដំណើរទស្សនកិច្ចរបស់គណៈប្រតិភូនាពេលនេះដែលជាផ្នែកមួយនៃកិច្ចសហប្រតិបត្តិការមេគង្គឡានឆាងដើម្បីជំរុញការវិនិយោគនិងពាណិជ្ជកម្មរវាងប្រទេសទាំងពីរកម្ពុជាចិនជាមួយគ្នានោះលោកអគ្គលេខាធិការក៏បានលើកឡើងពីកិច្ចសហប្រតិបត្តិការមេគង្គឡានឆាងដែលមានប្រទេសកម្ពុជាឡាវមីយ៉ាន់ម៉ាវៀតណាមថៃនិងចិនជាសមាជិកផ្ដោតលើកិច្ចសហប្រតិបត្តិការអន្តរជាតិមួយចំនួនដែលក្នុងនោះក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាដើរតួនាទីជាអ្នកដឹកនាំសម្របសម្រួលកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចឆ្លងកាត់ព្រំដែននិងកិច្ចសហប្រតិបត្តិការសមត្ថភាពផលិតមួយវិញទៀតផ្ដើមចេញពីក្របខ័ណ្ឌនៃកិច្ចសហប្រតិបត្តិការនៃភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយនិងកិច្ចសហប្រតិបត្តិការត្បូងពេជ្ររដ្ឋាភិបាលនៃប្រទេសទាំងពីរកម្ពុជាចិនក៏បានសម្រេចបង្កើតនៅច្រករបៀងឧស្សាហកម្មនិងបច្ចេកវិទ្យានិងច្រករបៀងមជ្ឈាណនិងអង្គរដើម្បីជំរុញបន្ថែមការអភិវឌ្ឍសង្គមនិងសេដ្ឋកិច្ចជាមួយគ្នានោះផងដែរលោកអគ្គលេខាធិការបានជម្រាបជូនគណៈប្រតិភូពីស្ថានភាពវិនិយោគច្បាប់និងបទបញ្ញត្តិពាក់ព័ន្ធនឹងការវិនិយោគរបស់កម្ពុជាដែលមានភាពបើកចំហតម្លាភាពនិងភាពអាចប៉ាន់ប្រមាណទុកជាមុនបានបន្ថែមលើនេះលោកលេខាធិការក៏បានធ្វើការកត់សម្គាល់ពីកំណើនខ្ពស់នៃការវិនិយោគរបស់ចិននៅកម្ពុជាក្នុងរយៈពេលប៉ុន្មានទសវត្សរ៍ចុងក្រោយនេះក្នុងឱកាសនៃកិច្ចពិភាក្សានោះដែរលោកលីវជាប្រធានគណៈប្រតិភូបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជូនចំពោះលោកអគ្គលេខាធិការនិងសហការីដែលបានឆ្លៀតពេលវេលាដ៏មមាញឹកទទួលជួបគណៈប្រតិភូព្រមទាំងបានផ្ដល់នូវព័ត៌មានពាក់ព័ន្ធនឹងបរិយាកាសវិនិយោគនៅកម្ពុជានិងព័ត៌មានស្ដីពីបច្ចុប្បន្នភាពនៃកិច្ចសហប្រតិបត្តិការទាំងក្នុងក្របខ័ណ្ឌពហុភាគីនិងទ្វេភាគីរវាងប្រទេសទាំងពីរកម្ពុជាចិនក្នុងវិស័យវិនិយោគនិងសេដ្ឋកិច្ចលោកលីវជាមានជំនឿជឿជាក់ថាបន្ទាប់ពីបានស្ដាប់ប្រសាសន៍របស់លោកអគ្គលេខាធិការគណៈប្រតិភូនិងមានមូលដ្ឋានគ្រប់គ្រាន់សម្រាប់ធ្វើការសម្រេចចិត្តវិនិយោគនៅកម្ពុជាទៅតាមវិស័យរៀងៗខ្លួនលោកប្រធានគណៈប្រតិភូបានបន្ថែមទៀតថាទស្សនកិច្ចមកកម្ពុជាលើកនេះក៏មានបំណងចូលរួមផ្សព្វផ្សាយនិងទាក់ទាញវិនិយោគិនចិនមកកម្ពុជាពិសេសការវិនិយោគមកពីខេត្តយូណានជាការឆ្លើយតបទៅនឹងបញ្ហានេះលោកអគ្គលេខាធិការបានសម្ដែងនៅសេចក្តីត្រេកអរជាពន់ពេកចំពោះការយកចិត្តទុកដាក់របស់ភាគីមិត្តក្នុងការចូលរួមផ្សព្វផ្សាយពីសក្តានុពលវិនិយោគនៅកម្ពុជាដល់វិនិយោគិនចិនពិសេសវិនិយោគិនមកពីខេត្តយូណានទន្ទឹមនឹងនេះលោកអគ្គលេខាធិការបានជំរុញលើកទឹកចិត្តឲ្យក្រុមហ៊ុនកិត្តគូពីការវិនិយោគកែច្នៃកសិផលកម្ពុជាសម្រាប់គ្រប់គ្រងដល់ទីផ្សារក្នុងស្រុកនិងសម្រាប់នាំចេញតាមរយៈការប្រើប្រាស់បច្ចេកវិទ្យាទំនើបនិងមានតម្លៃបន្ថែមខ្ពស់អនាគតរបស់លោកអ្នកកាន់តែភ្លឺស្វាងដោយសាកលវិទ្យាល័យ Bill Bright LT The best quality of education in Cambodia We done មោទនភាពផលិតផលជាតិនំប៉័ងបាយ័នតែងតែនៅជាមួយលោកអ្នកគ្រប់កាលៈទេសៈទឹកពិសាកម្ពុជាជម្រើសដ៏ឆ្លាតវៃសម្រាប់សុខភាពអូគីដេវីឡាយើងជាអ្នកអភិវឌ្ឍអចលនទ្រព្យដែលរីកចម្រើនលឿនបំផុតនៅកម្ពុជាណាហ្កាវលទទួលយកនៅបទពិសោធន៍ដ៏អស្ចារ្យពីមណ្ឌលកំសាន្តប្រចាំតំបន់ទន្លេមេគង្គ